បាទសូមគោរពនឹងជំរាបសួរត្រកាន់ពុកម៉ែបងប្អូននិងប្រិមត្តទាំងអស់ដែលគាំទ្រពី Channel របស់ខាងខ្ញុំបាទថ្ងៃនេះឃើញថាបំរែបំរួលទៅលើអាកាសធាតុដែលមានជាមួយនឹងភ្លៀងធ្លាក់នៅតាមបណ្ដាភូមិឃុំជនបទក៏ដូចជាបណ្ដាខេត្តមួយចំនួនផងដែរដោយនៅក្នុងនោះគឺទៅតាមនៃការព្យាករណ៍របស់ក្រសួងធនធានទឹកនិងឧតុនិយមស្ដីពីស្ថានភាពអាកាសធាតុនៅកម្ពុជាដោយមានភ្លៀងធ្លាក់នៅក្នុងកម្រិតទីខ្សោយទៅមធ្យមនៅក្នុងនោះផងដែរគឺបណ្ដាស្រុកមួយចំនួនដូចជាខាងស្រុករមៀហែកស្រុកស្វាយជ្រុំស្រុករំដួលស្រុកស្វាយទៀបខេត្តស្វាយរៀងក្រុងសំពៅលូនស្រុកកោះធំខេត្តកណ្ដាលស្រុកសាលាក្រៅខេត្តប៉ៃលិនស្រុកបាភ្នំស្រុកព្រះស្ដាច់ខេត្តព្រៃវែងក្រុងសេរីសាភ័ណ្ឌស្រុកអូជ្រៅស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យតែនេះគឺជាបណ្ដាខេត្តដែលមានជាមួយនឹងភ្លៀងធ្លាក់នៅក្នុងកម្រិតទីមធ្យមទៅបង្គួរដែលមានលីឡំតដានិកខ្យល់កន្ត្រាក់ផ្គររន្ទះផងដែរដូច្នោះសូមបងប្អូនត្រូវមានការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិហើយមួយវិញទៀតសោតត្រូវតែថែរក្សាទៅលើកត្តាសុខភាពជាកត្តាសំខាន់ទាំងអស់គ្នាអរគុណបាននេះគឺជាការផ្ដល់ជូនចេញពី Channel របស់ខាងខ្ញុំបាទហើយកុំភ្លេចណាចង់បាននៅសេចក្តីជូនដំណឹងថ្មីៗជារៀងរាល់ថ្ងៃអាចតាមដាននៅក្នុងការទស្សនាគ្រាន់តែលោកអ្នកចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តបន្ទាប់ខណៈនេះខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា